ជម្រាបជូនដល់បងប្អូនអ្នកសារព័ត៌មានក៏ដូចជាបងប្អូនប្រជាពលរដ្ឋទូទៅអំពីកិច្ចប្រតិបត្តិការរបស់នគរបាលចំណុះក្រសួងមហាផ្ទៃទៅលើបទល្មើសព្រហ្មទណ្ឌក្នុងរយៈពេល7ថ្ងៃបាទក្នុងរយៈពេល7ថ្ងៃដោយគិតចាប់ពីថ្ងៃទី19ដល់ថ្ងៃទី25ខែមិថុនាឆ្នាំ2024សមត្ថកិច្ចចំណុះក្រសួងមហាផ្ទៃគឺបានបង្ក្រាបបទល្មើសព្រហ្មទណ្ឌចំនួន47ករណីក្នុងចំណោម47ករណីនេះគឺសមត្ថកិច្ចបានឃាត់ខ្លួនមនុស្សចំនួន64នាក់បាទ64នាក់បទល្មើសដែលកើតឡើងហើយបង្ក្រាបបានព្រមទាំងគាត់ខ្លួនជនល្មើសទាំងអស់នេះគឺនៅក្នុងរាជធានីភ្នំពេញហើយនឹងតាមបណ្ដាខេត្តសរុបគឺចំនួន16រាជធានីខេត្តក្នុងនោះខ្ញុំសូមអញ្ញាតបញ្ជាក់ជូនខ្លះៗអំពីបណ្ដាខេត្តមួយចំនួនដែលសមត្ថកិច្ចជំនាញបានបង្ក្រាបបទល្មើសហើយគាត់ខ្លួនជនពាក់ព័ន្ធនៅក្នុងខេត្តត្បូងឃ្មុំគឺបានគាត់ខ្លួនមនុស្សចំនួន11នាក់បាទសៀមរាប9នាក់តាកែវ8នាក់បន្ទាយមានជ័យ6នាក់កណ្ដាល5នាក់ភ្នំពេញ4នាក់ខេត្តបាត់ដំបង4នាក់ក្រៅពីនេះគឺមានព្រះវិហារកំពង់ស្ពឺកំពង់ចាមប្រសិទ្ធនុព្រៃវែងកពតនៃបៃលិនក្រចេះនិងស្វាយរៀងបាទក្នុងចំណោមខេត្តខាងក្រោយនេះគឺមានខេត្តខ្លះ3នាក់ខេត្តខ្លះ2នាក់ខេត្តខ្លះ1នាក់បាទក្នុងចំណោមបទល្មើសព្រមទាំងរយៈពេល7ថ្ងៃដែលសមត្ថកិច្ចនគរបាលចំណុះក្រសួងមហាផ្ទៃប្រតិបត្តិការបាននេះក្នុងនោះគឺមានបទល្មើសចម្រុះបាទបទល្មើសនោះគឺមាននៃបទល្មើសលួចគឺបង្ក្រាបបាន21ករណីបាទអំពើហិង្សា12ករណីនៃករណីលួចដែលប្រើសកម្មភាពរហ័សដែលបងប្អូនតែងនិយាយថាឆក់ហ្នឹងគឺមាននៃចំនួន5ករណីហេតុកម្មបានន័យថាសម្លាប់មនុស្សដោយមានចេតនាភ្លាមភ្លាមគឺមានចំនួន5ករណីដែរហើយឆោបោកមាន3ករណីនិងរំលោភសេពសន្ថវៈមាន2ករណីខ្ញុំសូមជម្រាបជូនដល់បងប្អូនជាអ្នកសារព័ត៌មានក៏ដូចជាបងប្អូនប្រជាពលរដ្ឋទូទៅក្នុងនាមក្រុមការងារអ្នកនាំពាក្យក្រសួងមហាផ្ទៃរាល់បទមើលព្រមទាំងគឺមិនអាចសម្រុះសម្រួលជាលុយជាកាក់ដើម្បីបញ្ចប់រឿងបានទេបាទគឺត្រូវតែកសាងសំណុំរឿងបញ្ជូនទៅកាន់អัยការអមសាលាដំបងរាជធានីខេត្តនៃបទល្មើសនោះកើតឡើងរាល់ការផ្អឹបសំណុំរឿងព្រមទានរបស់នគរបាលយុតិធម៌ទូទៅគឺជាបទល្មើសគឺជាការអនុវត្តខុសពីទូនីតិភារកិច្ចនិងក្រមសីលធម៌ដែលត្រូវរងនៅទណ្ឌកម្មនឹងច្បាប់ហើយរឿងព្រហ្មទណ្ឌទោះបីជាជនរងគ្រោះឬក៏អ្នកដតីមិនប្តឹងក៏ដោយក៏សមត្ថកិច្ចនគរបាលយុតិធម៌អាចកសាងសំណុំរឿងបាទបញ្ជូនទៅកាន់អัยការអមសាលាដំបងរាជធានីខេត្តប៉ុន្តែតែក្នុងក្របខ័ណ្ឌដែលខ្លួនដឹងនេះបើខ្លួនមិនដឹងមិនដឹងធ្វើម៉េចបាទរឿងព្រហ្មទណ្ឌដូចគ្នាមហាជនទូទៅអង្គការមហាជនក៏មានសិទ្ធិប្តឹងទៅកាន់អัยការអមសាលាដំបងរាជធានីខេត្តដូចគ្នាដែរមិនចាំបាច់តែជនរងគ្រោះឬក៏ភាគីជនរងគ្រោះទេក្នុងរឿងព្រហ្មទណ្ឌជនរងគ្រោះឬភាគីរងគ្រោះដែលទៅដាក់ពាក្យប្តឹង
គឺក្នុងនាមតែជាដើមបណ្ដឹងរដ្ឋប្រវេណីប៉ុណ្ណោះបានន័យថាបណ្ដឹងដើម្បីទាមទារសំណងជំងឺចិត្តសំណងជួសជុលការខូចខាតដែលគេហៅថាសំណងរដ្ឋប្រវេណីបូកជាមួយនឹងសំណងណែផ្សេងផ្សេងទៅទៀតហោហាយជាដើមបាទបានន័យថាម៉េចបានន័យថាបើសិនជាជនរងគ្រោះមិនបណ្ដឹងឬភាគីពាក់ព័ន្ធមិនបណ្ដឹងក៏សមត្ថកិច្ចនគរបាលយុត្តិធម៌ចាត់ការរឿងនឹងដែរក៏ព្រះរាជអាជ្ញាចាត់ការរឿងនឹងដែរនេះមានន័យថាអញ្ចឹងបាទហ្នឹងហើយលើកឡើងតែរឿងព្រមមិនទាន់មួយចំនួនតូចដែលច្បាប់កំណត់ថាវាតតែមានដើមបណ្ដឹងតតែជន់រងគ្រោះបណ្ដឹងទើបអាចដំណើរការទៅបានឬបើជន់រងគ្រោះដកបណ្ដឹងវិញគឺនាំឲ្យរលត់នៅបណ្ដឹងអាជ្ញានោះបានន័យថាមិនអាចចាត់ការបានទេសូមជម្រាបជូនបងប្អូនចឹងចឹងនៅពេលដែលរឿងព្រមមិនទាន់មួយកើតឡើងសួរថាយើងទៅបណ្ដឹងណាខ្លះគឺអាចទៅបណ្ដឹងនៅនគរបាលប៉ុស្តិ៍ដែលជិតទីកន្លែងកើតហេតុឬក៏យើងអាចទៅដាក់បណ្ដឹងនៅនៃអធិការដ្ឋានបាទនគរបាលក្រុងសុខាន់ឬដាក់បណ្ដឹងនៅស្នងការដ្ឋានរាជធានីខេត្តឬក៏ដាក់បណ្ដឹងទៅកាន់តុលាការតែម្ដងក៏បានដែរបាទទៅកាន់ផ្នែកអัยការអមតឡាដំបងរាជធានីខេត្តទៅពាក់ព័ន្ធរឿងរួមមិនទាន់ណាចឹងទីខ្ញុំគិតថាជូនបងប្អូនយើងប៉ុណ្ណឹងចំពោះនៃការងារបង្ក្រាបបទល្មើសគឺថាសមត្ថកិច្ចចំណុះក្រសួងមហាផ្ទៃនឹងនៅតែបន្តបង្ក្រាបជាបន្តបន្ទាប់បាទមិនមែនមានន័យថាអង្គុយចាំតែបង្ក្រាបទេគឺក៏មានយន្តការបង្ការទប់ស្កាត់ការពារកុំឲ្យបទល្មើសកើតដែរតាមរយៈការផ្សព្វផ្សាយអប់រំតាមរយៈការល្បាតជំនាញផ្សេងៗតាមរយៈការដាក់គោលដៅបាទនានាហោហាយទាំងអស់នេះដើម្បីធ្វើឲ្យជនល្មើសខ្លាចរអាមិនហ៊ានប្រព្រឹត្តបទល្មើសឬក៏យល់ដឹងនៅការទទួលខុសត្រូវព្រមទាំងដើម្បីកុំឲ្យឈានទៅដល់ប្រព្រឹត្តបទល្មើសជាដើមបាទនៅពេលដែលបទល្មើសកើតឡើងបើខ្លួនដឹងឬទទួលព័ត៌មានបាទពីភាគីផ្សេងៗពាក់ព័ន្ធប្រញាប់នៅក្នុងការអនុវត្តនីតិវិធីចាត់ការជំនាញបាទដើម្បីតាមមុខសញ្ញាដើម្បីតាមមុខសញ្ញាហើយក្នុងរឿងទទួលពាក្យបណ្ដឹងនេះទៀតសោតគឺនគរបាលយុតិធម៌ត្រូវតែទទួលពាក្យបណ្ដឹងបើសិនជាពាក្យបណ្ដឹងនោះគឺថាមានមូលដ្ឋានគ្រប់ជ្រុងជ្រោយប៉ុន្តែនៅពេលដែលបងប្អូនប្រជាពលរដ្ឋមកដាក់ពាក្យបណ្ដឹងទោះផ្ទាល់មាត់ក្តីទោះលេលាក់អសរក្តីគឺថាអ្នកដែលទទួលពាក្យបណ្ដឹងជានគរបាលយុតិធម៌ឬក៏ជាភ្នាក់ងារនគរបាលគឺលោកតែងតែប្រើនៅជំនាញរបស់លោកនៅក្នុងការសួរបញ្ជាក់អំពីរឿងហេតុដែលគេដាក់ពាក្យបណ្ដឹងនឹងកាលណាមានមូលដ្ឋានគ្រប់គ្រាន់ហើយគឺថាចាត់នីតិវិធីបាទហើយការបណ្ដឹងទៀតសោតខ្ញុំសូមបញ្ជាក់ជូនថាមិនមែនមានន័យថារឿងកើតឡើងពេលជប់ជនរងគ្រោះមកបណ្ដឹងពេលជប់ឬក៏ភាគីរងគ្រោះមកបណ្ដឹងពេលជប់គឺសមត្ថកិច្ចថាចាំព្រឹកចាំមកបណ្ដឹងអានឹងគឺមិនត្រឹមត្រូវមិនសមស្របទេបាទខ្ញុំគិតថាមិនមានករណីទេគ្រាន់តែថាខ្ញុំលើកឡើងបែបនេះដើម្បីឲ្យអស់មន្ទិលសង្ស័យបាទហើយបើសិនជាមានគឺកុំឲ្យមានតរទៀតប៉ុន្តែខ្ញុំជឿជាក់ថាมันមាននេះឲ្យតែគេមកប្តឹងហើយយើងនៅកាយឡៃបាទយើងនៅមិនទាន់សម្រាកទេទោះបីយើងសម្រាកក៏ដោយបើសិនយើងនៅប្រចាំបញ្ជានៅកាយឡៃនៅទីសាការយើងត្រូវតែទទួលបាទត្រូវតែទទួលបាទអញ្ចឹងនេះខ្ញុំសូមអនុញ្ញាតជូនបបណ្ណឹងពាក់ព័ន្ធនឹងការបង្ក្រាបបទល្មើសព្រំដែនរបស់សមត្ថកិច្ចចំណុះឲ្យក្រសួងមហាផ្ទៃបាទសូមអរគុណ។